ធ្លាប់ធ្វើការនៅក្រុមហ៊ុនពីរហើយបន្ទាប់មកក៏ចង់ចាប់ផ្ដើម business ខ្លួនឯងបន្ទាប់មកក៏វាចំកន្លែងពេល COVID អីចឹងទៅអាធនធានដែលមានអីក៏អស់ចិត្តតែស្បើយស្បើយទៅអញ្ចឹងទៅឥឡូវហ្នឹងនៅផ្ទះបាន2ខែហើយវាដូចថាចង់ទៅធ្វើការវិញពួកយើងឈប់បានយូរដែរអញ្ចឹងពេលទៅវិញទៅដូចងេមងាមហើយតែមែនតើចិត្តអត់ចង់ត្រឡប់ទៅធ្វើការវិញទេចង់រកអ្វីដែលជាខ្លួនឯងចង់ចាប់ផ្ដើមពីទូចពីអត់មានអញ្ចឹងទៅវិញអញ្ចឹងណាលោកគ្រូហើយរងៃចេះតែព្យាយាមធ្វើការងារធ្វើវីដេអូខ្លះខ្លះតែវាមិនទាន់បានជាអីទេគ្រាន់ថាចូលចិត្តការងារដូចលោកគ្រូចឹងដែរចេះតែចែកម្លែកអ្វីដែលយើងជាបទពិសោធន៍ឆ្លងមកអញ្ចឹងចេះព្យាយាមចែកអញ្ចឹងទៅឥឡូវមកនេះគឺចង់ឲ្យលោកគ្រូជួយដូចជាទៀនបំភ្លឺអញ្ចឹងថាតើខ្ញុំគួរទៅផ្លូវណាហើយឥឡូវហ្នឹងធនធានដែលធ្លាប់មានហ្នឹងវាស្បើយអស់ហើយរាល់ថ្ងៃនិយាយឲ្យត្រង់ទៅដូចរស់នៅជាមួយអ្នកផ្ទះចាំថាបាយទឹកអីក៏បីបាយទឹកអីក៏អ្នកផ្ទះត្រូវគុតគង់ដែរអញ្ចឹងវាដូចខ្លាយជាមនុស្សម្នាក់ដែលវាអត់ប្រយោជន៍ណាចុះខ្ញុំចង់សូមយោបល់ពីលោកគ្រូជួយលើកទឹកចិត្តបង្ហាញផ្លូវទៅមុខត្រូវទៅណាចាអរគុណកុំគិតតែខ្លួនឯងជាមនុស្សចោលសៀតព្រមទេអត់ព្រមសុចទឹកបើកតយោងូតខ្លួនឯងហើយចាំទៅផ្ទះឲ្យស្វាងសិនពីណាថាខ្លួនឯងអត់ពីបានគំនិតថាខ្លួនឯងចោលមកសៀតនឹងបានពីណាមកពីណាអ្នកដាក់ឈ្មោះហ្នឹងឲ្យយើងមេភូមិចៅសង្កាត់មេប៉ុស្តិ៍អត់ទេយើងខ្លួនឯងតាហ៊ានតានិយាយពាក្យហ្នឹងតែម្ដងទៀតឲ្យគ្រូលឺណាគឺស្មើនឹងអណៃអត់ដឹងគុណឪពុកម្ដាយខ្លួនឯងទេជឿទេតែកុំជឿអ្វីគ្រូនិយាយយកតែគិតមិនចឹងចង់ឲ្យចំជាងនឹងទៀតទេយើងទេចង់គេមិនចង់គ្រូមិនឆ្លើយទេមិនចឹងម៉ោងនេះចង់រកស៊ីអីមួយណាបើយើងគ្រាន់តែឃើញគេចម្លងគេកូពីគេហើយយើងអត់មូលដ្ឋានហ្នឹងមិនប្រកាសតែដាក់ទៅរស់ទេមធ្យោបាយល្អបំផុតយើងមានចំណេះជំនាញបទពិសោធន៍មួយចំនួនណាទៅធ្វើការ full time ហើយទៅធ្វើឲ្យល្អហើយកុំស្ពាយផ្នត់កំណត់ทั้งអញទៅធ្វើការឲ្យគេកុំស្ពាយអាហ្នឹងយល់ខុសមកអញទៅធ្វើការឲ្យគេមិនបើអញទៅយកលុយគេដែរហ្នឹងយើងទៅបំរើសេវាឲ្យគេហើយគេបង់ថ្លៃសេវាប្រចាំខែឲ្យយើងអានោះមិនធ្វើការឲ្យខ្លួនឯងមានតែធ្វើការឲ្យគេមកពីណាទៅធ្វើការឲ្យគេអត់យកលុយគេហើយប្រឹងព្រឹកល្ងាចអានឹងបានទៅធ្វើការឲ្យគេទៅយកលុយគេដែរយើងថាទៅធ្វើការគេមិនណាមិនប្រកាសបើកមុខរបរលក់ដូរខ្លួនឯងនឹងបានលុយចំណេញប៉ុណ្ណឹងប្រចាំខែទេកេញប្រឹងហើយតើអីកេញធ្វើហើយតើអីកេញអត់អីតើអីចង់ដាក់ដល់ទេមិនដែរតែមិនចឹងមែនទេរៀងបែកញើសស្ឺតស្ឺតហ្មងហ៎អត់ទេចេញលេងសិនហ្មងបាទឲ្យធូរតិចតែអាហ្នឹងគ្រូជូនជាយោបល់ព្រោះច្រេះខ្លះណាងអែលងអែលអត់ចេញទេតលតាមមកញួផផផហើយខាត់ទៅណាពេលហ្នឹងអូនឯងមានការងារធ្វើភ្លាមហ្មងតោះណាទៅ CV ឲ្យស្អាតរៀបចំខ្លួនយើងឲ្យស្អាតដើរ apply ទៅកុំគិតថា apply មួយកន្លែងបាន apply 100កន្លែងទៅ90កន្លែងគេអត់យកយើងទេគាត់នៅសល់10កន្លែងទៀតគេរើសយកយើងដែរហើយអា10កន្លែងហ្នឹងគេដដើមយកយើងហ្នឹងឃើញទេអញ្ចឹងតម្លៃខ្លួនយើងលយបាត់ឃើញទេអូខ្ញុំពេលដែលខ្ញុំដាក់ពាក្យធ្វើការមាន5កន្លែងគេដដើមយកខ្ញុំអញ្ចឹងខ្ញុំទៅប្រាប់មួយកន្លែងមួយកន្លែងថាខ្ញុំឥឡូវហ្នឹងគេកំពុងចរចាខ្ញុំដែរតែពេលអានោះខ្លាចបាត់យើងយកយើងបាត់លយហ៎មានការងារធ្វើបាត់មួយខែក្រោយបានប្រាក់ខែនឹងមកហើយកុំចាយខ្លួនឯងយកឲ្យគូហេងគូហេងយកលុយនឹងទាំងអស់ទៅជូនមកឯណោះប្រាប់ថាលុយនឹងកូនរកបានគ្រាន់មកហូបគ្រាន់អង្គគ្រាន់បាយទេមិនចឹងទេ លុយអាហ្នឹងលុយអត់តាន់លុយទេធ្វើសិនមិនលុយមិនចឹងអាហ្នឹងសំខាន់ព្រោះសល់អាឆ្ងាញ់ឆ្ងាញ់យើងនឹងច្រើនណាស់បាទអ្វីដែលបងប្អូនមកស្ដាប់ហ្នឹងឃើញហ្នឹងលឺលុយហើយចុះបើគ្រូហ្នឹងនិយាយមួយម៉ោងហ្នឹងហើយចុះបើគ្រូនិយាយរាប់ឆ្នាំគ្រូនិយាយរាប់คลิปមិនចេះតិចคลิปនៅក្នុងជង្រុកមិននឹងយកទៅណាអស់មិនចឹងហ៎ហើយគ្រូមិនមែនបើកសភៅយកមកនិយាយទេមិនមែនយកទ្រឹស្ដីមកនិយាយទេយកច្រកចេញមកនិយាយមិនចឹងមែនទេជំពាក់លុយសងលុយយកលុយគេទៅសងយកលុយទៅសងអាហ្នឹងស្រួលណាស់អាហ្នឹងមានលុយអាហ្នឹងបើយើងមានលុយទៅសងគេមានតែពិបាកស្អីមែនទេយើងជំពាក់លុយគេរកប្រឹងរកលុយទៅសងគេទៅអាហ្នឹងបើសិនជាម្ចាស់បំណុលគេទុកពេលឲ្យយើងតាំងហើយចុះបើម្ចាស់បំណុលគេមិនទុកពេលឲ្យយើងប្រឹងធ្វើម៉េចចង់ដឹងចម្លើយទេវាចង់មិនមករៀនមិនចេះមិនចឹងអាហ្នឹងជាចំណុចដែលយើងត្រូវមើលខ្លួនយើង។